សួស្តីបងប្អូនថ្ងៃនេះចង់ចេញមកលក់ម៉ូតូមួយគ្រឿងជាប្រភេទ BMW R15 RS ឆ្នាំ2020បាទអឺជាប្រភេទម៉ូតូបុកប្រភេទម៉ាស៊ីន Boxer ដូចនឹង R15 GS ដែរប្រភេទម៉ាស៊ីនជាមួយគ្នាហើយម៉ូតូនេះដែរមានបូមឡើងចុះដូច GS ដូចគ្នាហើយមានអេក្រង់ TFT ហើយបញ្ជាក់ម្ដងទៀតឆ្នាំរបស់វាគឺ020ហើយម៉ូតូនេះជាប្រភេទ Sport Touring បានន័យថាវាជាប្រភេទ Adventure បូក Sport បើបងប្អូនចង់បានម៉ូតូប្រភេទ Adventure ជិះអត់សូវអោនអត់ចុកចង្កេះទេប៉ុន្តែរូបរាងវាបែប Sport បងប្អូនអាចមើលម៉ូតូមួយគ្រឿងនេះបានហើយម៉ូតូនេះឆ្នាំ2020កម្លាំង 1250 cc បងប្អូនត្រូវការអាចមកមើលផ្ទាល់បានហើយម៉ូតូនេះអត់ទាន់បញ្ចូលពន្ធទេតម្លៃ60ជាងបងប្អូនអាចមកមើលបានហើយអាចតាក់ទងតាមលេខទូរស័ព្ទនៅក្នុង bio បានអរគុណច្រើនបងប្អូន។